ពីព្រឹត្តិការណ៍ដោះចាមួយទៀតនៅទីលានជួររំរៃលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនជួររំជាតិទ្រូទាំងស្ងួនជួនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទ្រូទូបាយ័នជាទីគោរពនៅក្នុងពេលបន្តិចនេះក្បួនដង្ហែអង្គរសង្គ្រាមនិងចាប់ផ្ដើមនៅលានជួររំរៃដើម្បីអបអរសាទរឆ្នាំថ្មីឆ្នាំវកអត្តសកពុទ្ធសករាជ 2៦៦៦គ្រិស្តសករាជ 2៦៦៦ដែលនឹងប្រារព្ធធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ
Jika pernah nelayan cho domrai kumpung tamin ka cho rum pi bom pon pnyu te sho chit dengan tra chit chi bisah ku bichu prot om pu mi ming lok ta lok jai tang oh jang som chomrieb chun tha ai lou ni pratika khbuon dang hai angko sangkran kumpung tae thveu ka phsai ptol hai ku vong phe robos bom pon ko doy chi bichu prot nei ti ni kumpung tae phsai ptol teu tu tiang prateh oi ban khoeng tha jeung kumpung tae triem khluon dambei cho rum obo sa to chmuoy ning khbuon dang hai angko sangkran dambei banchea oi dang tha Puk mai bop o nơi khnong liên cho đầm rẫy cùng pung tai, quan tro cho mui nâng khbuôn đằng hai ông cô sang cán, sau bop o nơi tin đi, tiếng nơi lơ liên cho đầm rẫy, tiếng nơi ở mục cha ở ông cô sang cán, có đôi chia bop o đại sắp nơi tin đi, tiếng ngó khnì, bắt đầu sau nô tiếc đây ai khang khla tiếng ngó khnì mui. จ้ารมเพิบคลั่งมันแตนอยู่ปู่บ้องๆทั้งอ้อគ្នាให้เคยท่าตักมกประกอบด้วยภาพสบายดีๆได้บ้านชุบชุมគ្នាในក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមដែលរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាធ្វើឲ្យបងប្អូនទទួលបាននៅភាពសบายดีๆពិសេសគឺអំណរសាទរឆ្នាំថ្មីចាទាំងអស់គ្នាផងដែរ បាទសូមជម្រាបជូនផងដែរថាក្បួនដង្ហែអង្គរសង្គ្រាមនេះឆ្នាំនេះបានជ្រើសនៅប្រធានបទកម្ពុជាមេត្តាភូមិខ្ញុំដែលមានទស្សនៈទានក្នុងការបង្ហាញពីដំណើរស្វែងយល់ពីខ្លួនឯងគឺស្វែងយល់ពីអត្តសញ្ញាណភូមិសាស្ត្រវប្បធម៌ខ្មែរដោយបំពេញបន្ថែមដល់គុណតម្លៃសម្រាប់ខ្លួនឯងនិងផ្សារភ្ជាប់ទំនាក់ទំនងជាមហាគ្រួសារខ្មែរនិងចូលរួមអបអរសាទរឆ្នាំថ្មីទាំងអស់គ្នាគឺរីករាយជាមួយលក្ខណៈពិសេសនៃអត្តសញ្ញាណភូ
ដែលបានរៀបចំឡើងនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះចាប់តាំងពីដំណាក់កាលរបស់ពីណូមួយគ្រួសារមកកាន់ទឹកដីមិត្តភូមិកម្ពុជាចាប់តាំងពីដំណាក់កាលកកាទឹកដីនិងការស្វែងយល់ចំពោះភាពនឹងនោនិងស្ងប់ស្ងាត់នៃជីវភាពរស់នៅរបស់ប្រជាជនកម្ពុជានិងលក្ខណៈពិសេសនៃប្រពៃណីរបស់ប្រជាជនកម្ពុជាដែលមានភាពប្លែកៗគ្នាទៅតាមតំបន់ភូមិសាស្ត្រ ចា៎ហើយជាមួយគ្នានេះផងដែរគឺមានការចូលរួមទស្សនានិងការស្វែងយល់ពីលំដាប់នៃការរៀបចំក្បួនដង្ហែអង្គរសង្ក្រាន្តចា៎យើងទាំងអស់គ្នានឹងបានឃើញមិនត្រឹមតែការសម្ដែងនិងការបង្ហាញនៅរបាំបុរាណរបាំប្រពៃណីនិងល្បែងប្រជាប្រិយដែលមានអត្តន័យវប្បធម៌ភូមិសាស្ត្រជាតិពុននិងជំនឿសាសនាប៉ុណ្ណោះទេតែយើងទាំងអស់គ្នាគឺនឹងធ្វើជាសាក្សីនៅលើទស្សនៈទីននៃ នៅក្នុងការបញ្ចប់ភ្លើងសង្គ្រាមនៅក្នុងកម្ពុជាការការពារជាតិនិងការពារអធិបតេយ្យជាតិនិងការស្វែងរកការផ្សះផ្សាជាតិនិងការថែរក្សាសន្តិភាពនិងជាពិសេសនោះគឺការចូលរួមរបស់បងប្អូនប្រជាជនយុវជនកម្ពុជាគ្រប់ជាតិសាសនាពណ៌សម្បល់ចាជំនឿសាសនាក្នុងអាជីពនៅក្នុងការជំរុញនីវីកម្ពុជាមួយនេះឲ្យមានស្ថិរភាពនិងវឌ្ឍនភាពនៅលើឆាកអន្តរជាតិក្នុងបុព្វហេតុកម្ពុជាដែលជាមាតុភូមិរបស់យើងទាំងអស់គ្នា លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីក្បួនដង្ហែអង្គរសង្ក្រាន្តឆ្នាំ2016នេះត្រូវបានបង្កើតឡើងដើម្បីគាំទ្រដល់ចក្ខុវិស័យរបស់ព្រឹត្តិការណ៍អង្គរសង្ក្រាន្តនិងបង្កើតទស្សនវិជ្ជានៃការចូលរួមរវាងសិល្បករយុវជនខ្មែរនិងបរទេសព្រមទាំងប្រជាពលរដ្ឋផងដែរគួររំលឹកផងដែរថាកាលពីឆ្នាំ2013ក្បួនដង្ហែអង្គរសង្ក្រាន្តមាន ជនចូលរួមថែរក្សាលើកស្ទួយនិងអភិរក្សប្រពៃណីវប្បធម៌ជាតិខ្មែររីឯឆ្នាំ2014ត្រូវបានប្រារព្ធធ្វើឡើងក្រោមប្រធានបទខ្មែរតែមួយអនាគតតែមួយនិងឆ្នាំ2015ត្រូវបានប្រារព្ធធ្វើឡើងក្រោមប្រធានបទក្បួនដង្ហែប្រជាជាតិ ដែលឡែកនៅក្នុងឆ្នាំនេះសហភាពសហព័ន្ធយុវជនកម្ពុជាបានធ្វើការជ្រើសរើសនៅក្បួនពហុយាត្រានេះដែលរៀបចំឡើងក្រោមប្រធានបទដំណើរនៃការស្វែងយល់ពីខ្លួនឯងនិងរីករាយបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរទាំងអស់គ្នាដែលកំពុងតែប្រព្រឹត្តធ្វើនៅលានចូលដំរីនៃខេត្តសៀមរាប
ចាក្រោយទៅមើលបងប្អូនទាំងអស់គ្នានៅជុំវិញបរិវេណលានចូលរំរៃឃើញថាទឹកមកប្រកបដោយភាពសុខសบายរីករាយពិសេសគឺចង់ឃើញចាការដង្ហែក្បួនអង្គសង្គ្រាមនៅក្នុងឆ្នាំនេះហើយបងវិញទៀតគឺចង់ឃើញចាគណៈធិបតីដែលអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះផងដែរចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាគឺកំពុងតែធ្វើដំណើរជាបន្តបន្តចាទីតាំងនៅកន្លែងនេះបើសិនជាគិតចំនួនរបស់បងប្អូនវិញលោកឆៃខ្ញុំគិតថា ចូលលើពន់អ្នកហើយបាទអាចចូលមើលហើយខ្ញុំនិយាយសូមជម្រាបជូនផងដែរថាយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋក៏ដូចជាក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាកំពុងតែស្វាគមន៍ដំណើរនិវត្តន៍មកដល់សម្តេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្រមណិតបុរនីហ៊ុនសែនព្រមទាំងឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីឯកឧត្តមលោកជំទាវអស់លោកលោកស្រីគណៈធិបតីភ
ចាលោកឆៃសម្រាប់ក្រុមការងារសហភាពសហព័ន្ធយុវជនទាំងអស់ចាឃើញថាកំពុងតែតន្ទឹងរងចាំស្វាគមន៍ក៏ដូចជាបងប្អូនប្រជាជនទាំងអស់គ្នានៅទីនេះកំពុងតែកលេចទៅមើលចាការអញ្ជើញមកដល់របស់គណៈអធិបតីផងដែរចាលោកឆៃឃើញថាចាឃើញថាវត្តមានរបស់ក្បួនគណៈអធិបតីគឺបានធ្វើដំណើរចិត្តមកដល់ចាលៀនចូលរំរៃហើយចា ជាការពិតណាស់បាទកញ្ញានីតាបងប្អូនប្រជាពលរដ្ឋអំពូមានមីងលោកតាលោកយាយបងប្រុសបងស្រីទាំងអស់គឺបានធ្វើដំណើរមកពីគ្រប់បណ្ដាខេត្តក្រុងទូទាំងប្រទេសអ្វីដែលសំខាន់ក្រៅពីភាពសប្បាយរីករាយនៅក្នុងកម្មវិធីអង្គរសង្ក្រាន្តពួកគាត់ចង់ឃើញបាទសម្ដេចតេជោនាយករដ្ឋមន្ត្រីព្រមទាំងសម្ដេចកតេប្រមនិតព្រោះកម្មវិធីពីម្សិលមិញនេះគឺសម្ដេចទាំងពីរលោកបានអញ្ជើញទៅគ្រប់ទីកន្លែងទាំងអស់ដើម្បីផ្សារភ្ជា
ណ្ឌិតដែលលោកនឹងអញ្ជើញនិវត្តន៍មកដល់នៅក្នុងពេលបន្តិចទៀតនេះហើយចាអញ្ចឹងសូមឲ្យបងប្អូនបងប្អូនទាំងគ្នាចាដែលហើយយើងរងចាំបន្តទៀតចាហើយយើងនៅបានឃើញចាប្រមុខថ្នាក់ដឹកនាំដែលមានវត្តមានដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនព្រមទាំងវត្តមានរបស់ចាគណៈអធិបតីដែលអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍ចាដង្ហែក្បួនអង្គរសង្គ្រាមឆ្នាំ2016នេះផងដែរបាទនៅក្នុងលានចូលដំរីផ្ទាល់ឥឡូវនេះបងប្អូនប្រជាពលរដ្ឋអំពូលមីមីងលោកតាលោកយាយបានធ្វើដំណើរមកកាន់តែច្រើនហើយដើម្បីចូលរួមអបអរសាទរនៅក្នុងក្បួនដង្ហែអង្គរសង្គ្រាមដែលមានអត្ថន័យជាប្រវត្តិសាស្ត្រនៅក្នុងការបង្ហាញពីកិត្យានុភាពនៃវប្បធម៌អរិយធម៌របស់ដូនតាខ្មែរលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រជាពលរដ្ឋជាទីគោរពនៅក្នុងពេលនេះសូមស្វាគមន៍ដំណើរនិវត្តន៍មកដល់សម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋក្រុមការងារនៃសហភាពសហព័ន្ធយុវជនកម្ពុជាសូមស្វាគមន៍ដំណើរមកដល់សម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនព្រមទាំងលោកជំទាវគណៈប្រតិភូអមដំណើរដែលបានអញ្ជើញធ្វើដំណើរនិវត្តន៍មកដល់លានចូលដំរីដើម្បីប្រារព្ធនៅក្បួនដង្ហែអង្គរសង្គ្រាមឆ្នាំ2016ក្រោមប្រធានបទកម្ពុជាមាតុភូមិខ្ញុំចាឃើញថាពិតជារំភើបនិងរីករាយខ្លាំងបំផុតឃើញបងប្អូនប្រជាពលរដ្ឋកំពុងតែទទួលបានហើយក៏ដូចជាគ្រប់ស្វាគមន៍វត្តមានដល់ខ្ពង់ពស់របស់សម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនចាឃើញថាពិតជាទទួលបាននៅការរាក់ទាក់ក៏ដូចជាការគ្រប់ស្វាគមន៍កក់ក្ដៅមែនទែនពីបងប្អូនទាំងគ្នាសូមផ្ដល់នូវសម្លេងស្វាគមន៍ឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នាម្ដងទៀតចាអរគុណព្រះទេសនាជនបងប្អូនទាំងអស់ជាទីគោរពនិងជាទីមេត្រីពុកម៉ែបងប្អូនមិត្តមិត្តយុវវ័យក៏ដូចជាបងប្រុសបងស្រីលោកតាលោកយាយទាំងអស់នៅក្នុងពេលនេះកម្មវិធីក្បួនដង្ហែអង្គរសង្គ្រាមនឹងចិត្តចាប់ផ្ដើមហើយដែលនៅពេលនេះយើងបានទទួលវត្តមាននិវត្តន៍ដល់សម្ដេចកតេប្របណ្ឌិតមុនរនីហ៊ុនសែនព្រមទាំងលោកជំទាវគណៈប្រតិភូអមដំណើរបានអញ្ជើញនិវត្តន៍មកដល់វេទិកាកិត្តិយសដើម្បីត្រៀមនៅក្នុងការរៀបចំប្រពន្ធនៅក្បួនដង្ហែអង្គរសង្គ្រាមក្រោមប្រធានបទកម្ពុជាមាតុភូមិខ្ញុំជាថ្មីម្ដងទៀតសូមពុកម៉ែបងប្អូននៅលានចូលដំរីទាំងអស់គ្នាផ្ដល់សំឡេងស្វាគមន៍ព្រឹត្តិការណ៍ដង្ហែអង្គរសង្គ្រាម2016ចាសម្រាប់ពុកម៉ែបងប្អូនទស្សនិកជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលកំពុងតែតាមដានទស្សនាតាមរយៈ
ចាសឃើញថាពិតជារំភើបនិងរីករាយខ្លាំងបំផុតឃើញបងប្អូនជាប្រិយមិត្តកម្មផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍បាយ័នBTV និងETV ក៏កំពុងតែឃើញការផ្សាយផ្ទាល់ចាទិដ្ឋភាពចាដ៏អស្ចារ្យនៅក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2016គឺនៅបរិវេណទីលានចូលរំរីនៅប្រាសាទបាយ័នផងដែរ ឥឡូវនេះបងប្អូនប្រជាពលរដ្ឋកំពុងតែមានស្នាមញញឹមក្នុងការស្វាគមន៍ដំណើរមកដល់សម្ដេចកិត្តិប្រិមនិតមុនរនីហ៊ុនសែនហើយក៏កំពុងតែមានមោទនភាពក្រៃលែងដែលឆ្នាំនេះគឺបងប្អូនប្រជាពលរដ្ឋមានឱកាសបានជួបដោយផ្ទាល់និងបានសម្ដែងក្តីស្រឡាញ់និងភាពស្និទ្ធស្នាលជូនដល់សម្ដេចកិត្តិប្រិមនិតមុនរនីហ៊ុនសែនដែលលោកបានអញ្ជើញស្វាគមន៍ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋក៏កំពុងតែបង្ហាញក្តីស្រឡាញ់និងការគ
ចាសប្រមុខដឹកនាំពុពេញតដោយភាពរស់រាយរាក់ទាក់និងផ្ដល់ក្តីស្រឡាញ់សម្ដៅជូនដល់ប្រជាពលរដ្ឋរបស់យើងចាសពិតណាស់លោកឆៃចាសឲ្យសម្រាប់បងប្អូនទាំងអស់គ្នាបន្តិចទៀតបងប្អូនក៏នៅបានឃើញជាមួយនឹងចាសក្បួនដង្ហែអង្គរសង្គ្រាមឆ្នាំ2016នោះប្រមួយដែលរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាផងដែរសូមធានាផងដែរថានៅក្នុងឆ្នាំនេះគឺពិតជាមានទាំងទស្សនវិជ្ជាផ្លែកចាអនុអស់ចាកាន់តអស់ចាសម្រាប់ប
chừng này ประสาทบายอนคือกำปองแต่มีการโจรมอย่างจราอันปีบองโอนไปเชื่อประวัติอมปูมีมิงลูกตาลูกยายชีพิเศษเอาไว้ได้สำคัญยืนกำปองแต่บานเคยพิญญาเตชออันตรจิติจราอันกำปองแต่สำลังบกการกัมพูชีกำปองแต่สำลังมือแต่การประชิดจนกัมพูชีได้กำปองแต่รู้เนื้อประกอบด้วยซอกสันติเพียบหนึ่งการอภิวัตชีพิเศษสนามยืนยิ้มระบบประชิดประวัติกัมพูชีกำปองแต่บังฮันปีเพียบสกัดดมในประชิดจนระบบยืนได้กำปองแต่รู้เนื้อด้วยเพียบสบายสบายให้ยืนหนึ่งบรรโตและซาสนามยืนยิ้มชีสามกีเพียบดำใบอภิวัตประเทศระบบยืนเติมมุกเอาการแต่มีเพียบริจมรานกรรมการดักนอมระบบประมุกริจทาภิบาลกัมพูชีจ้าชิกาเปิดนะโดยชนะยิงชมแตงออกคณีก็สมบูงสูงดอเตบดาชนำทำไมพังแน่ชนำวอกอัตสะปุตสะกรายปีปอนปรามระหกซับคือสะกรายปีปอนดอกประมุยสมตามไทยดศกาปีประมุกถนัดดักน้อมก็ได้เชียบองปอนไปเชียโพรวดสมชุบตาสกดายสกสำนางอ้อจ้าหนึ่งจ้าดาสกสบายแตงออกคณีพังแน่จ้าตรุษเทศกุลจะเทกรบในขนมกาจะเริ่มประเทศบอดการประชีพเมตพูมขย่มในขนมชนามนี้คือในขนมปาริบอดในพิธีบอลโจชนามทำไมจิกาเปิดหน้าในเรียงรอโอกาสในพิธีบอลโจชนามประเพณีจิตขมายประชีจุนขมายตายแต่สู่คณิธาต้าโจชนามเตือนนาเป็นนู่สมดุลมือนี้คลายเตยจีเปี่ยดอกเมียดำลายจีประวัติศาสตร์จำลายชายโมวิ้งคือเตยเลยสระกมนาเปี่ยนี้หายได้เมียดำลายจีประวัติศาสตร์ได้ทั่วยังบังฮาอย่างปีตักเจ็ดสลันเมียโตพูมระบอยงคือนักอะไรในสกมนาหนึ่งการทราบจบอัตยตะการจมวยหนึ่งปัจจุบันตะการในจิตวิบากประชีพประวัติขมายอำนาจต่อเติร์สกมนาในหายจิมิตภูมิระบอยงหายคือกัมพูชีมิตภูมิขยมได้ตักได้สวรรค์ภูมิมวยนี้หนึ่งคลายเติร์จิพเทระบอยงแต่งออกคณีได้จับดาวจันทร์ปีขยมจิตขมายขยมสลายกัมพูชีปลุกกัมพูชีมิตภูมิขยมจ้าเคยทำวัดมีการแต่ชราลางชราลางในการโชว์รวมระบบบางปนปิชิบรวดได้จิพเนียเตชอชีตเรื่องวัดมีระบบพิเนียเตชออันตรายจิตทางในได้จ่าบานโชว์รวมในขนมประติกาองโกสังกรานระบบปฏิกรรมบุชีระบบยืนจ่าประติกาองโกสังกรานได้รีบชำระโดยสะเพียบสะพรชุบชนกัมพูชีในขณะสมานิสโรยาริบออสรังกุฎหะใบโดยเชียบันทอยกับได้ดำใบบงกอปารยากาจูนดอกระบุนดังไฮองโกสังกรานได้ยืนเรียบจำเนื้อเป็นมันเตตินี่คือมีนากาสเทียตระเจละอ๋อบานได้ซาแต่ตักใดนี่คือเชียตักใดองโกโดนตาขมายบุเปะบารอขมายกับปวงตายไตรตราหนึ่งอปอซาโตมีโมตนาเพียบจมพัวโกนใจจมนองกร้อยได้เชียเนสนองมรดกวัปทวะโดนตาขมายหาเชียโกนใจจมนองกร้อยได้ปูปิงแต่ได้กับดัดอาเพียะไทยดซาประเพณีวัปทวะให้โดยเชียให้บางทีกรรมธีองโกสังกรานบางเรียบจำในกรรมธีนี้แล้วคือดำใบโจรมจำนายในขนมกาเลือกสตุยวัปปะทออารยะทอประเพณีตมเนตมลบโดนตาขมายจีบิเซกาปงเรื่องในเกษานุพิบกัมพูชีในเลือชาอันตรจีนจ้า
ចាយើងទាំងអស់គ្នាគឺពិតជាមានមោទនភាពខ្លាំងមែនតើដែលយើងបានចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តចាពិសេសគឺព្រឹត្តិការណ៍អង្គរសង្ក្រាន្តបានរៀបចំប្រពត្តិធ្វើឡើងនៅលើទឹកដីដបបវទឹកដីដ៏ឆារ្យៈបំផុតដែលធ្វើឲ្យយើងទាំងអស់គ្នាដែលជាកូនខ្មែរគឺបានចូលរួមសប្បាយរីករាយអំណរសាទរឆ្នាំថ្មីទាំងអស់គ្នាចានៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2016ប្រមួយ បាទហើយដូច្នេះហើយដើម្បីបង្ហាញក្តីស្រឡាញ់និងសាមគ្គីភាពរបស់ប្រជាជាតិកម្ពុជាសូមបងប្អូនទាំងអស់គ្នាចូលរួមអបអរសាទរឆ្នាំថ្មីឆ្នាំវកអត្តសកពុទ្ធសករាជ2566គ្រិស្តសករាជ2016ចៃយោព្រះរាជាណាចក្រកម្ពុជាចាចៃយោអង្គរសង្ក្រាន្តឆ្នាំ2016 អរគុណបងប្អូនទាំងអស់គ្នាដែលគាំទ្រព្រឹត្តិការណ៍អង្គរសង្ក្រាន្តចា៎បាទជាពិសេសនៅក្នុងពេលនេះសមាជិកសមាជិកានៃសហភាពសហព័ន្ធយុវជនកម្ពុជាក៏កំពុងតែត្រៀមខ្លួននឹងរៀបចំក្បួនដង្ហែអង្គរសង្ក្រាន្តដើម្បីបង្ហាញជូនដល់គណៈអធិបតីជាពិសេសគឺភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យបានឃើញអំពីដំណើរវិវត្តនៃកម្ពុជាជាពិសេសនឹងបានឃើញអំពីប្រពៃណីវប្បធម៌អរិយធម៌ដ៏អស្ចារ្យរបស់ដូនតាខ្មែរមិនត្រ
ទួមរតកវប្បធម៌ពីដូនតាដ៏អស្ចារ្យហើយវប្បធម៌មួយនេះហើយដែលធ្វើឲ្យបណ្ដាប្រទេសនៅលើសកលលោកបានទទួលស្គាល់កម្ពុជាជាចក្រភពនិងអាណាចក្រដ៏រុងរឿងជាពិសេសគឺវិស័យវប្បធម៌ប៉ុតប្រកាសណាដូច្នេះសម្រាប់ចាក់ក្បួនដង្ហែអង្គសង្ក្រាន្តឆ្នាំ2016នេះបន្តទៀតបងប្អូននឹងបានឃើញការអញ្ជើញចូលរួមពីសំណាក់សិល្បករសិល្បការនីក៏ដូចជាចាមាន ក្រុមការងារក៏ដូចជាខាងយុវជនកម្ពុជាចាជីច្រើនពាន់អ្នកដែលបានអញ្ជើញចូលរួមនៅក្នុងការដង្ហែក្បួនអង្គសង្ក្រាន្តនេះពេលបន្តិចទៀតនេះសម្បត្តិជាតិខ្មែរខ្មែរយើងគឺតែមួយសម្បត្តិជាតិខ្មែរខ្មែរយើងគឺតែមួយដល់ខែចូលឆ្នាំចាដូច្នេះយើងខ្ញុំក៏អនុញ្ញាតធ្វើការជម្រាបជូននិងធ្វើការត្រឡប់ក្រោយបន្តិចសម្រាប់ព្រឹត្តិការណ៍អង្គសង្ក្រាន្តពិសេសគឺក្បួនដង្ហែអង្គសង្ក្រាន្ត កាលពីឆ្នាំ2013គឺយើងមានឈ្មោះថាយុវជនចូលរួមថែរក្សាលើកស្ទួយនិងអភិរក្សប្រពៃណីវប្បធម៌ជាតិខ្មែរនៅឆ្នាំ2014ចាព្រឹត្តិការណ៍ក្បួនអង្គសង្ក្រាន្តគឺយើងបានប្រពត់ធ្វើឡើងក្រោមប្រធានបទខ្មែរតែមួយអនាគតតែមួយនិងនៅឆ្នាំ2015គឺយើងបានប្រពត់ធ្វើឡើងក្រោមប្រធានបទក្បួនដង្ហែប្រជាជាតិដែលក្បួនអង្គសង្ក្រាន្តឆ្នាំ2016នេះគឺយើងធ្វើឡើងក្រោមប្រធានបទដំណើរនៃការស្វែងយល់ពីខ្លួនឯងនិងរីករាយបន់ចូល
ចាប៉ុតប្រកាសណាសម្រាប់ព្រឹត្តិការណ៍អង្គរសង្ក្រាន្តពិសេសនៅក្នុងការដង្ហែក្បួនអង្គរសង្ក្រាន្តកន្លងមកគឺឃើញថាពិតជាទទួលបាននៅភាពជោគជ័យខ្លាំងមែនទែនព្រោះថាក្បួនដង្ហែអង្គរសង្ក្រាន្តគឺតែងតែធ្វើការបង្ហាញជូននៅផ្ទាំងទស្សនីយភាពរួមដែលមាននៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តចាពិសេសនៅក្នុងឆ្នាំនេះចាបងប្អូននៅបានឃើញថាតើមានអ្វីដែលប្លែកសម្រាប់ព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ
ថ្វាយត្បិតតែបងប្អូនលពូអ្នកមីងក៏ដូចជាពុកម៉ែបងប្អូនដែលនៅតាមគណៈឋានកំពុងតែតាមដានទេសនាតាមរយៈកញ្ចក់ទូរទស្សន៍នៃការផ្សាយផ្ទាល់ពីព្រឹត្តិការណ៍អង្គរសង្គ្រាមក្បួនដង្ហែអង្គរសង្គ្រាមនៅមុខទីលានចូលរំរីអត់បានអញ្ជើញចូលរួមដោយផ្ទាល់ប៉ុន្តែក៏រំភើបនឹងរីករាយបំផុតដែលបានតាមដានទេសនាព្រឹត្តិការណ៍ទាំងមូលនៅលានចូលរំរីនៃព្រឹត្តិការណ៍អង្គរសង្គ្រាមគឺក្បួនដង្ហែអង្គរសង្គ្រាមបាទបាទទោះបីជាបងប្អូនពុកម៉ែទ្រុទេសវិជននៅតាមគេហដ្ឋានមិនអាចចូលរួមជាមួយនឹងការរៀបចំផ្ទាល់នៅក្បួនដង្ហែអង្គរសង្គ្រាមនៅលានចូលដំរីប៉ុន្តែក្រុមការងារផ្សាយផ្ទាល់ពិសេសនៃទ្រុទោបាយ័នក៏បានធ្វើការផ្តិតយកនៅទិដ្ឋភាពគ្រប់ជ្រុងជ្រោយគ្រប់សកម្មភាពជូនដល់ពុកម៉ែបងប្អូនឲ្យបានឃើញអំពីភាពអស្ចារ្យនៃកម្មវិធីអង្គរសង្គ្រាមដើម្បីអបអរសាទរឆ្នាំថ្មីហើយនៅពេលបន្តិចទៀតនេះគឺក្បួនដង្
ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិប្រមណ្ឌិតបណ្ឌិតហ៊ុនសែនព្រមទាំងឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីឯកឧត្តមលោកជំទាវគណៈអធិបតីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិកំពុងតែធ្វើជាសាក្សីនៃទីនេះចំពោះការលើកដំកើងនៅកសានុភាពនៃសិល្បៈវប្បធម៌ខ្មែរដែលកំពុងតែប្រារព្ធធ្វើឡើងនៅលើទីក្រុងវប្បធម៌របស់កម្ពុជាគឺខេត្តសៀ
nơi cầm lăng xa mà kia đại chia mà hai cua xa khăm ai tại muối xong rồi bà đo nơi xâm lên ô bò xa tôi bán khăn khăn tặng ô khăn bà đo tiết chùn đó cảm ơn thi ông cô xong khăn bì bò ăn đó bà muối bà mong bố này rung trăm nơi thế này bật chìa miên chùm nôn tràn có cứ ba nền chơi một chìa mần to mần to bật chìa tràn mần tên dừng xong tặng ô khăn nha chìa krom ca nghe này xạp hiếp xạp bôn dù vật chân Campuchia bật chìa miên xì kê đây rung phớp nâng mô tà nạp hiếp ní cư chìa ca khôm tơ rồi bò promo rêu thạp hiếp ba Campuchia thăng đặc nôm cầm púl đại bàn bà đo ca khôm tơ chùm phú xạp hiếp xạp bôn dù vật chân Campuchia đại bàn riếp trăm នឹងផ្សារភ្ជាប់តំណែងតំណងរវាងប្រជាពលរដ្ឋនៅក្នុងតំបន់ក៏ដូចជាប្រជាពលរដ្ឋនៅលើឆាកអន្តរជាតិផងដែរចាលើបន្ទុកទៅទៀតយើងខ្ញុំតាំងពីអ្នកក៏សូមជំនួសមកឲ្យក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាក៏ដូចជាក្រុមការងារយុវជនអង្គការសង្គ្រាមទាំងអស់សូមគ្រប់ថ្នាក់អំណរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ពិសេសទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបងប្អូនបានគាំទ្រនិងធ្វើដំណើរមកចូលរួមលេងកំស
លោកស្រីដែលនាងកញ្ញាជាទីគោរពនិងជាទីមេត្រីក្បួនដង្ហែអង្គរសង្ក្រាន្តឆ្នាំ2016នេះគឺត្រូវបានបង្កើតឡើងដើម្បីគ្រប់គ្រងដល់ចក្រភពវិស័យរួមរបស់ព្រឹត្តិការណ៍អង្គរសង្ក្រាន្តនិងបង្កើតទស្សនវិជ្ជានៃការចូលរួមរវាងសិល្បករយុវជនខ្មែរនិងបរទេសព្រមទាំងប្រជាពលរដ្ឋផងដែរក្បួនដង្ហែយុវជនគឺជាទស្សនវិជ្ជាដែលប្រមូលផ្ដុំទស្សនិកជនមួយដែលមានការដង្ហែជាក្បួននេះគឺធ្វើឡើងក្នុងទម្រង់ជាពហុយាត្រាចម្
kum dal ka chou ruom pi samnak yuvachon ning dambei leuk saphonaphiep tam phae ni muoy ni muoy dae mien 5 phaen mien phaen khbuon kattayu ka mok dol tak dai nei kampuchea chivit prachechon kampuchea khnong phiep ning no lakkhana pisae nei atasanyan phumasah vapathor khmae ning opo sato pithi bon chou chnam thmey ning banghai nei tesanei phiep krom smaradai phetara phiep samaki phiep ning aikaphiep chiet khmae ចាលោកឆៃសម្រាប់ពេលវេលានេះផងដែរឃើញថាសម្រាប់វត្តមានរបស់បងប្អូនប្រជាជនទាំងអស់គ្នាគឺកំពុងតែផ្ដោតទៅកាន់ចាការធ្វើដំណើរមកដល់របស់ក្បួនគណៈអធិបតីដែលបានធ្វើដំណើរមកដល់លានចូលរំរីផងដែរចាឃើញថាសម្រាប់វត្តមានរបស់បងប្អូនទាំងអស់គ្នាគឺពិតជារងចាំស្វាគមន៍ប្រកបដោយទឹកមុខសប្បាយរីករាយខ្លាំងមែនតើចា នៅក្នុងពេលនេះបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាអំពូមីមីលោកតាលោកយាយកំពុងតែសម្លឹងទៅកាន់ច្រកចូលពីប្រាសាទបាយ័នមកកាន់លានចូលដំរីបានឃើញពីដំណើរមកដល់នៃគណៈប្រតិភូដែលនឹងអញ្ជើញមកដល់វេទិកានៃកម្មវិធីក្បួនដង្ហែអង្គរសង្គ្រាមដែលនឹងចាប់ផ្ដើមនៅក្នុងពេលបន្តិចទៀតនេះហើយហើយក៏សង្កេតឃើញបងប្អូនប្រជាពលរដ្ឋកំពុងតែទន្ទឹងរង់ចាំស្វាគមន៍ដំណើរមកដល់សម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនស
ៅបំផុតជូនចំពោះសម្តេចអគ្គប្រធានតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោព្រឹត្តិការណ៍អង្គរសង្គ្រាន្ត2016ជាថ្មីម្ដងទៀតសូមបងប្អូនពុកម៉ែមីងទាំងអស់គ្នានៅទីនេះផ្ដល់នូវសម្លេងទទួលស្វាគមន៍ឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នាជូនចំពោះសំណាក់អគ្គមហាសេនាបតីដែលជាហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
យើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋសូមផ្ដល់នូវស្នាមញញឹមការស្រឡាញ់និងការគោរពជូនចំពោះសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រធានបណ្ឌិតបុណ្ឌរនីហ៊ុនសែនដែលលោកទាំងពីរនឹងផ្ដល់កិត្តិយសជាអធិបតីនៅក្នុងក្បួនដង្ហែអង្គរសង្ក្រាន្តឆ្នាំ2016ក្រោមប្រធានបទកម្ពុជាមាតុភូមិខ្ញុំ លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍ក្បួនដង្ហែអង្គរសង្ក្រាន្តឆ្នាំ2016 លោកស្រីអ្នកនាងកញ្ញាជាទីគោរពនៅក្នុងឆ្នាំនេះព្រឹត្តិការណ៍អង្គរសង្ក្រាន្តអបអសាទរឆ្នាំថ្មីឆ្នាំ2016ពិតជាដំណើរការប្រកបដោយភាពអធិកអធមដោយទទួលបាននូវការចូលរួមដ៏ខ្ពង់ខ្ពស់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវដែលជាសមាជិកសមាជិកានៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់ទឹកចិត្តនឹងការលើកទឹកចិត្តជូនដល់ក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជ
ចាសខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាពុទ្ធិរំភើបនឹងរីករាយខ្លាំងបំផុតឃើញបងប្អូនជួយប្រួតថាទទួលបាននៅការយកចិត្តទុកដាក់និងផ្ដល់តម្លៃបំផុតពីប្រមុខថ្នាក់ដឹកនាំចាសចំពោះសហភាពសហព័ន្ធយុវជនកម្ពុជាក៏ដូចជាក្រុមការងារយុវជនអង្គសង្គ្រាមផងដែរលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនជួយរំជឿត ក៏ដូចជាទ្រូទាសិជនដែលកំពុងតែទេសនាការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទ្រូទូបាយ័នសូមស្វាគមន៍ពិធីបោកព្រឹត្តិការណ៍ក្បួនដង្ហែអង្គរសង្គ្រាមពីពាន់ដល់ប្រាំមួយជាបឋមយើងខ្ញុំទាំងពីរសូមគោរពនិងសម្ដែងគារវកិច្ចជូនចំពោះសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រមណ្ឌិតមុនរនីហ៊ុនសែនជាទីគោរពដ៏ខ្ពង់ខ្ពស់ សូមគោរពអាយដាមលោកជំទាវឧបនាយករដ្ឋមន្ត្រីអាយដាមលោកជំទាវលោកលោកស្រីគណៈអធិបតីជាទីគោរពសូមគោរពបងប្អូនប្រជាពលរដ្ឋយុវជនកម្ពុជានិងភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីរាប់អាន ចាសដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរសហភាពសហព័ន្ធយុវជនកម្ពុជាបានរៀបចំក្បួនដង្ហែអង្គរសង្គ្រាមក្រោមប្រធានបទកម្ពុជាមាតុភូមិខ្ញុំមានទស្សនៈទីននៅក្នុងការបង្ហាញពីដំណើរស្វែងយល់ពីខ្លួនឯងគឺស្វែងយល់អំពីអត្តសញ្ញាណភូមិសាស្ត្រវប្បធម៌ខ្មែរដោយបំពេញបន្ថែមដល់គុណតម្លៃសម្រាប់ខ្លួនឯងនិងផ្សារភ្ជាប់ទំនាក់ទំនងជាមហាគ្រួសារខ្មែរនិងរីករាយបុណ្យចូលឆ្នាំថ
ពីនោះមួយគ្រួសារមកកាន់ទឹកដីមាតុភូមិកម្ពុជាចាប់តាំងពីដំណាក់កាលកកើតទឹកដីការស្វែងយល់ចំពោះភាពនឹងនោះនិងស្ងប់ស្ងាត់នៃជីវភាពរស់នៅរបស់ប្រជាជនកម្ពុជានិងលក្ខណៈពិសេសនៃប្រពៃណីរបស់ប្រជាជនកម្ពុជាដែលមានភាពផ្លែកៗគ្នាទៅតាមតំបន់ភូមិសាស្ត្រ ជាមួយនឹងការចូលរួមទស្សនានិងការស្វែងយល់ពីលំដាប់នៃការរៀបចំក្បួនដង្ហែអង្គរសង្ក្រាន្តយើងទាំងអស់គ្នានឹងមិនត្រឹមតែបានឃើញពីការសម្ដែងនិងការបង្ហាញរបាំបុរាណរបាំប្រពៃណីនិងល្បែងប្រជាប្រិយដែលមានអត្ថន័យវប្បធម៌ភូមិសាស្ត្រជាតិពុននិងជំនឿសាសនាប៉ុណ្ណោះទេតែយើងទាំងអស់គ្នានឹងបានធ្វើជាសាក្សីលើទស្សនៈទាននៃដំណើរប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងការបញ្ចប់ភ្លើងសង្គ្រាមនៅកម្ពុជាការ
គឺការចូលរួមរបស់ប្រជាជននិងយុវជនកម្ពុជាពីគ្រប់ជាតិសាសន៍ពណ៌សម្បល់ជំនឿសាសនានិងអាជីពក្នុងការជំរុញនាវាកម្ពុជាមួយឲ្យមានស្ថិរភាពនិងវឌ្ឍនភាពលើឆាកអន្តរជាតិក្នុងបុព្វហេតុកម្ពុជាដែលជាមាតុភូមិរបស់យើងទាំងអស់គ្នា សម្តេចជាទីក្រមអាដាមលោកជំទាវលោករស្រីនាងកញ្ញាបងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិជាទីមេត្រីសូមស្វាគមន៍ការចាប់ផ្ដើមនៃផ្ទាំងទស្សនីយភាពក្បួនដង្ហែអង្គរសង្គ្រាមកម្ពុជាមេត្តភូមិខ្ញុំដូចតទៅ Thank you.
សម្តេចជាទីគោរពអាយដាមលោកជំទាវអស់លោកលោកស្រីប្រិមត្តគ្រូទេសង្គជនជាទីគោរពក្បួនដង្ហែអង្គរសង្ក្រាន្តកំពុងតែបានធ្វើដំណើរសន្សំសន្សំមកកាន់វេទិកាកិត្តិយសដែលនឹងដឹកនាំដោយក្រុមសិល្បករសិល្បការនីសូមជម្រាបជូនថាក្បួនព្យុហយាត្រានាឆ្នាំ2016នេះត្រូវបានប្រារព្ធធ្វើឡើងក្រោមប្រធានបទកម្ពុជាមាតុភូមិខ្ញុំ ដំណើរនៃការស្វែងយល់ពីខ្លួនឯងនិងរីករាយបន់ចូលឆ្នាំខ្មែរទាំងអស់គ្នាដែលកំពុងតែប្រព្រឹត្តធ្វើទៅនៅលានជល់ដំរីក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចអគ្គប្រធានបុណ្ឌរនីហ៊ុនសែន ការដង្ហែក្បួនយុវជនគឺជាទស្សនវិជ្ជាប្រមូលផ្ដុំទស្សនវិជ្ជាមួយដែលមានការដង្ហែជាក្បួនធ្វើឡើងក្នុងទម្រង់ជាព្យុហយាត្រាចម្រុះ ក្នុងគោលដៅបង្ហាញពីអត្តសញ្ញាណនិងទស្សនវិជ្ជាថ្មីមួយដើម្បីជាការស្វាគមន៍នៃការចូលរួមពីសំណាក់យុវជននិងដើម្បីលើកសម្ព័ន្ធភាពតាមផែននីមួយៗដែលមានចំនួន5ផែនក្នុងនោះមានផែនក្បួនកិត្តិយសការមកដល់ទឹកដីនៃកម្ពុជាជីវិតប្រជាជនកម្ពុជាក្នុងភាពនឹងនរលក្ខណៈពិសេសនៃអត្តសញ្ញាណភូមិសាស្ត្រវប្បធម៌ខ្មែរនិងអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មី នឹងការបង្ហាញពីទស្សនវិជ្ជាក្រមស្មារតីភេតរភាពសាមគ្គីភាពនិងឯកភាពជាតិខ្មែរចាជាមួយនឹងការចូលរួមទស្សនានិងការស្វែងយល់ពីលំដាប់នៃការរៀបចំក្បួនដង្ហែអង្គរសង្ក្រាន្តយើងទាំងអស់គ្នានឹងបានឃើញមិនត្រឹមតែការសម្ដែងនិងការបង្ហាញនៅរបាំបុរាណរបាំប្រពៃណីនិងល្បែងប្រជាប្រិយដែលមានអត្ថន័យវប្បធម៌ភូមិសាស្ត្រជាតិពុននិងជំនឿសាសនាប៉ុណ្ណោះទេ តែយើងទាំងអស់គ្នានឹងបានធ្វើជាសាក្សីលើទស្សនៈទានក្នុងដំណើរប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជានៅក្នុងការបញ្ចប់ភ្លើងសង្គ្រាមនៅប្រទេសកម្ពុជាការការពារជាតិនិងការពារអធិបតេយ្យជាតិការស្វែងរកការផ្សះផ្សាជាតិនិងការថែរក្សាសន្តិភាពជាពិសេសបំផុតនោះគឺការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋយុវជនកម្ពុជាពីគ្រប់ជាតិសាសន៍ពណ៌សម្បល់ជំនឿសាសនានិងអាជីពនៅក្នុងការជំរុញនាវាកម្ពុជាមួយនេះឲ្យមានស្ថិរភាពនិងការ វិវត្តលើឆាកអន្តរជាតិក្នុងបុព្វហេតុកម្ពុជាដែលជាមាតុភូមិរបស់យើងទាំងអស់គ្នាមកដល់ពេលបច្ចុប្បន្ននេះក្នុងពេលដែលប្រជាជនកម្ពុជាគ្រប់រូបកំពុងត្រេកជញ្ជក់សុខសន្តិភាពនិងស្ថិរភាពជាតិយុវជនកម្ពុជានៅចំនួននេះត្រូវបន្តទូនាទីនិងភារកិច្ចក្នុងការកសាងសង្គមជាតិប្រកបដោយមោទនភាពលើកគន្លងដែលត្រូវបានត្រួសត្រាយរួច រាល់ការសម្រេចចិត្តដែលយើងដាក់ចេញរាល់ជំហានដែលយើងបោះទៅមុខនិងរាល់ផលវិបាកយើងត្រូវតែទទួលគឺជាជោគវាសនានៃប្រទេសជាតិដែលនេះហើយគឺជាអត្តន័យរួមនៃយុវជនក្នុងបុព្វហេតុមាតុភូមិនោះគឺជាអនាគតតែមួយនៃប្រទេសកម្ពុជាដរាបណាយើងទាំងអស់គ្នារួមរស់គ្នាក្រោមដំបូលនៃមហាគ្រួសារខ្មែរតែមួយខ្មែរតែមួយអនាគតតែមួយហើយកម្ពុជានៅតែជាមាតុភូមិរបស់យើងជារៀងរហូត ចាអរគុណដល់បងនេះចាគឺការមកដល់នៃគ្រួសារស្វាសូមគណៈធិបតីនិងបងប្អូនទាំងគ្នាផ្ដល់នៃការស្វាគមន៍ឲ្យបានខ្លាំងៗទាំងអស់គ្នាដល់គ្រួសារស្វាលោកលោកស្រីអ្នកនាងកញ្ញាការធ្វើដំណើរសន្សំសន្សំមកកាន់វេទិកាលានជល់ដំរីជាកិច្ចចាប់ផ្ដើមនៃផ្ទាំងទស្សនវិជ្ជាក្បួនដង្ហែអង្គរសង្ក្រាន្តនៅវេលានេះគឺជាក្រុមគ្រួសាររបស់បងសង្ហា បងសង្ហាគឺជាស្វានិមិត្តរូបនៃព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2016អមដំណើរដោយបងសង្ហាគឺជាលោកចូលចិត្តឬស្វាកន្ទុយសជើងខ្មៅនិងលោកស្រីរីករាយឬទួយថ្ពាល់លឿងគឺជាស្វាដែលមានវត្តមាននៅភាគខាងកើតនៃដងទន្លេមេគង្គនិងខ្ពង់រាបឦសាននៃព្រះរាជាណាចក្រកម្ពុជា ជាប្រភេទសត្វដែលមានដោយកម្រនិងជាមរតកនៃសម្បត្តិធម្មជាតិដ៏មានតម្លៃបំផុត ដោយសារឆ្នាំនេះគឺជាឆ្នាំថ្មីឆ្នាំវកនិងមានសត្វស្វាជាសត្វប្រចាំឆ្នាំក្រុមគ្រួសារបងសង្ហាលោកចូលចិត្តនិងលោកស្រីរីរាយសូមចូលរួមជាផ្នែកមួយនៃក្បួនដង្ហែអង្គរសង្ក្រាន្ត2016 ចាអរគុណជាថ្មីម្ដងទៀតសូមផ្ដល់នៅសម្លេងតែដៃអបអរសាទរស្វាគមន៍គ្រួសាររបស់បងសង្ហាខ្លាំងៗទាំងអស់គ្នាលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពផែនទី1ក្បួនដង្ហែកិត្តិយសសូមស្វាគមន៍ការចាប់ផ្ដើមក្បួនដង្ហែកិត្តិយសសួស្ដីឆ្នាំថ្មីឆ្នាំ2016
จ้าស្ថិតនៅផ្នែកខាងមុខបំផុតនៃក្បួនដង្ហើមកសង្គ្រាមក្រោមធានបតកម្ពុជាមេត្តភូមិខ្ញុំគឺជាក្រុមក្បួនយុវជនកាន់តុងជាតិនៃព្រះរាជាណាចក្រកម្ពុជាអមដោយតុងនៃសហភាពសហព័ន្ធយុវជនកម្ពុជានិងតុងនៃព្រឹត្តិការណ៍អង្គរសង្គ្រាមដែលរំលឹកដោយអក្សរចារឹកទឹកមាសសួស្តីឆ្នាំថ្មីនៅក្នុងផែននេះក៏មានការចូលរួមដោយសមាជិកសមាជិកគណៈកម្មការកណ្ដាលនៃសហភាពសហព័ន្ធយុវជនកម្ពុជា ពីទិសខាងជើងនៃលានចូលដំរីគឺជាក្បួនដំណើរក្បួនកិត្តិយសនិងថ្នាក់ដឹកនាំនៃសហភាពសហព័ន្ធយុវជនកម្ពុជាជាមួយនឹងផ្ទាំងអក្សរសួស្តីឆ្នាំថ្មីប្រជាជាតិខ្មែរនាំគ្នារៀបចំពិធីបុណ្យចូលឆ្នាំថ្មីជារៀងរាល់ឆ្នាំហើយបុណ្យចូលឆ្នាំថ្មីមានអត្តន័យវប្បធម៌ប្រពៃណីនិងប្រវត្តិសាស្ត្រយ៉ាងជ្រាលជ្រៅ ប្រជាជនកម្ពុជាមានជំនឿថាក្នុងមួយឆ្នាំនៃការរស់នៅមនុស្សម្នាក់ម្នាក់រមែងជួបប្រទះអពមង្គលនិងជួនកាលទៀតបានប្រព្រឹត្តអំពើមងសៅមិនគប្បីមនុស្សម្នាក់ម្នាក់បានបែងចេញពីគ្រួសារនិងញាតិមិត្តទៅប្រកបការងារចិញ្ចឹមជីវិតនៅទីឆ្ងាយឆ្ងាយដូច្នេះពិធីបុណ្យចូលឆ្នាំថ្មីពុំត្រឹមតែជាការអបអរសាទរទទួលយាងទេវតាឆ្នាំថ្មីប៉ុណ្ណោះទេតែជាពេលវេលាដែលប្រជាជនកម្ពុជាអាចរំដោះគ្រោះពីឆ្នាំចាស់ និងជួបជុំគ្រួសារទទួលមង្គលឆ្នាំថ្មីពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិគឺបណ្ដុះស្មារតីស្រឡាញ់រាប់អានរវាងគ្រួសារនិងអ្នកភូមិជិតខាងដែលជាកត្តាកំណត់នៃសាមគ្គីភាពជាតិ ចាសសម្រាប់ឆ្នាំ2016នេះសហភាពសហព័ន្ធយុវជនកម្ពុជាបានរៀបចំព្រឹត្តិការណ៍អង្គរសង្ក្រាន្តដើម្បីចូលរួមជាមួយនំបងប្អូនប្រជាពលរដ្ឋកម្ពុជាទាំងអស់ក្នុងការអបអរសាទរបុណ្យចូលឆ្នាំថ្មីទាំងអស់គ្នាហើយព្រឹត្តិការណ៍អង្គរសង្ក្រាន្តគឺជាឱកាសសម្រាប់ប្រជាជនកម្ពុជាគ្រប់រូបគឺអាចចូលរួមជាមហាគ្រួសារខ្មែរតែមួយចា៎សូមជម្រាបសួរទូទៅស្វាគមន៍គ្រប់សាខាសម្ដេចជាទីគោរពឯកឧត្តមលោកជំទាវភ្
ៃព្រះរាជាណាចក្រកម្ពុជាជាបន្តទៅទៀតនេះសូមស្វាគមន៍ការសម្តែងនៃផែនកំណត់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់ការបង្ហាញជូនដំបូងនេះគឺជារបាំកូនសមុទ្រទឹកដោះគឺមានវត្តមានការសម្តែងនៅខាងមុខទីលានចូលដំឡីខណៈនេះគឺជារបាំកូនសមុទ្រទឹកដោះនៅក្នុងការស្វែងរកទឹកអមរិតពួកអសុរៈនិងទេវៈបានដែលជាគូត្រូវនឹងគ្នាគឺបានស្រុះស្រួលគ្នាកូនសមុទ្រទឹកដោះដោយមានភ្នំមន្ត្រាជាចម្រុលនិងមាននាគវាសុគិដែលជាខ្សែពួរព្រះវិស្ណុបានកាឡាខ្លួនជាអវតារអណ្ដើកកុរមៈដើម្បីធ្វើជាកំណត់ភ្នំមន្ត្រាកុំឲ្យផ្អៀងហើយនៅពេលដែលភិក្ខុអសរៈនិងទេវៈទាញបន្ទាប់ពីធោសមុទ្រធោទឹកអមរិតបានលិចខ្លួនឡើងពួកអសរៈក៏បានឆក់យកភ្លាមហើយបានឆ្លោះប្រកែកគ្នាផ្ទៃក្នុងដណ្ដើមយកវត្ថុស័ក្តិសិទ្ធិនេះព្រះវិស្ណុក៏បានកាឡាខ្លួនជាស្រីទេពអប្សរមេនីចូលទៅចែកចងពួកអសរៈឲ្យបោះបង់ទឹកអមរិតពួកអសរៈបានខកចិត្តនឹងល្បិចកលនេះហើយពួកទេវៈក៏បានទទួលទឹកអមរិតនិងយកជ័យជំនះលើគូសត្រូវជាទីគោរពអាដាមលោកជំទាវភឿករិយូសូមស្វាគមន៍ផែនជាបន្តគឺក្បួនដង្ហែព្រះរាមក្នុងពេល
សម្តេចឯកឧត្តមលោកយមទាវលោកស្រីនាងកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពខ្សែរឿងរាមកេរ្តិ៍នៃព្រះរាជាណាចក្រកម្ពុជាគឺបានទទួលឥទ្ធិពលពីរឿងរាមាយណៈជាពិសេសសំស្ក្រឹតរបស់ឥណ្ឌាលក្ខណៈពិសេសសំខាន់បំផុតនៃរឿងរាមកេរ្តិ៍គឺជាការបន្សាំលទ្ធិប្រមាញ់និយមមកជាពុទ្ធនិយមនិងការបង្ហាញតលយភាពនៃកុសកម្មនិងបាបកម្មនៅក្នុងសង្គមទោះបីជាព្រះរាមជាអវតារមួយអង្គនៃព្រះវិស្ណុដំណើរជីវិត ការតស៊ូនឹងការវល់វក់នៅក្នុងវត្តសង្សារនៃព្រះរាមនិងក្រុមគ្រួសារគឺជាអ្វីដែលមានបង្ហាញនៅក្នុងរឿងរាមកេរ្តិ៍ខ្មែរហើយដែលខុសពីរឿងរាមាយណៈរបស់ឥណ្ឌាក្បួនដង្ហែព្រះរាមនិងពលសេនាឈ្មោះទៅកាន់ក្រុងរាមឈ្មោះទៅកាន់ក្រុងលង្កានិងការក្រោយការដែលទទួលបានជ័យជំនះពីក្រុងរាមគឺជាទស្សនវិជ្ជាដ៏អធិកអធមបំផុតក្បួននេះរួមមានព្រះរាម ត្រង់កងលើរាជរដ្ឋទឹមដោយសេះអមដំណើរដោយព្រះលក្ខណ៍និងព្រះពិភេកហោរានិងដើមមានពលសេនាជាស្វាបង្ហាញអំពីភាពអង្អាចក្លាហាននិងជាអ្នកប្រជាជាតិកម្ពុជាទ្រុតាសិង្ហជនជាទីគោរពផែនជាបន្តសូមស្វាគមន៍របាំសវណ្ណមច្ឆាទំនាក់ទំនងរវាងសវណ្ណមច្ឆាដែលជាស្ដេចត្រីនិងហនុមានដែលជាសេនារបស់ព្រះរាម ត្រូវបានស្ដែងឡើងក្នុងខ្សែរឿងរាមកេរ្តិ៍ដែលជាភស្តុតាងមួយនៃទំនាក់ទំនងខាងវប្បធម៌ខ្មែរនិងឥណ្ឌាក្នុងពេលចាប់ផ្ដើមនៃចម្បាំងរវាងព្រះរាមនិងក្រុងរាព្រះរាមបានបញ្ជាឲ្យហនុមានទទួលខុសត្រូវក្នុងការចងស្ពានឆ្ពោះទៅកាន់ក្រុងលង្កាប៉ុន្តែជាប្រការគួរឲ្យឆ្ងល់បំផុតដែលថ្មទាំងនោះតែងតែត្រូវបានរលះបាត់ហនុមានបានចុះជ្រែកក្នុងមហាសមុទ្រ ហើយបានជួបព្រះនាងសវណ្ណមច្ឆាដែលបាននាំសេនាត្រីមកជញ្ជូនថ្មទាំងនោះទៅបោះចោលការផ្សះផ្សាគ្នាក៏បានកើតឡើងតាមរយៈទំនាក់ទំនងស្នេហារវាងសវណ្ណមច្ឆានិងហនុមាន សម្តេចឯកឧត្តមលោកយមទាវលោកស្រីនាងកញ្ញាបងប្អូនប្រជារាស្ត្របរតជាបន្តទៀតគឺជាក្បួនរបស់ក្បាច់គុនល្បុក្កតោគុនល្បុក្កតោគឺត្រូវបានអះអាងថាជាក្បាច់គុនដែលមានអាយុកាលចំណាស់ជាងគេក្នុងចំណោមក្បាច់គុនបុរាណខ្មែរភាពចំណាស់និងភាពខ្លាំងក្លានៃក្បាច់គុននេះគឺបានធ្វើឲ្យចាស់បុរាណខ្មែរចាត់ទុកល្បុក្កតោគឺជាព្រលឹងជាតិនិងតំណាងឲ្យវប្បធម៌ជាតិ លក្ខណៈដ៏ពិសេសនៃក្បាច់គុននេះគឺជាការប្រមូលផ្ដុំក្បាច់ស្ងៀតដ៏សម្បូរបែបដែលអភិវឌ្ឍចេញពីសកម្មភាពប្រចាំថ្ងៃរបស់បងប្អូនប្រជាជនចលនានិងកាយវិការរបស់ធម្មជាតិនិងសត្វដែលមានដូចជាបក្សីមានសេះមានខ្លាមានដំរីមានស្វាជាដើមនៅក្នុងការប្រកួតអ្នកប្រយុទ្ធត្រូវស្លៀកសម្លៀកបំពាក់ឯកសណ្ឋានដូចជាទាហានខ្មែរបុរាណដោយមានក្រមាចងនឹងចង្កេះនិងរង្វេលសូត្រពណ៌ក្រហមចងនឹងក្បាល ក្រមាគឺបង្ហាញអំពីកម្រិតនៃអ្នកហាត់គុនដោយក្នុងនោះគឺមានក្រមាពណ៌មាសក្រមាពណ៌បៃតងក្រមាពណ៌ក្រហមពណ៌ត្នោតពណ៌ខៀវនិងពណ៌ខ្មៅហើយនៅក្នុងក្រមានីមួយៗគឺមានជាន់ខុសៗគ្នាទៀតក្បាច់គុនល្បុក្កតោគឺត្រូវបានអ្នកចម្បាំងបុរាណប្រើប្រាស់ដើម្បីតតាំងនិងសត្រូវដែលចូលមកឆ្លៀនពៀតអាណាចក្រពិសេសសម្រាប់កូនប្រុសដែលមានកាតព្វកិច្ចបម្រើទ័ពដូច្នេះបច្ចុប្បន្ន គុនល្បុក្កតោគឺត្រូវបានហាត់ដើម្បីសុខភាពនិងដើម្បីរក្សាអត្តសញ្ញាណជាតិ
ផែនទី3គឺជាភាពនឹងថ្កល់នៃប្រពៃណីខ្មែរជាបន្តទៅទៀតនេះសូមស្វាគមន៍ដល់ការសម្ដែងនៃផែនដែលបង្ហាញពីមរតកដ៏សម្បូរបែបនៃបុណ្យប្រពៃណីខ្មែរកាលពីវត្តនៃសម្ពុតនៃបដិមាករខ្មែរផុសតាងនៃការលាតវិសាលភាពអធិបតេយ្យភាពនិងបូរណភាពនៃអរិយធម៌របស់ព្រះរាជាណាចក្រកម្ពុជានៅក្នុងឧបទ្វីបឥណ្ឌូចិនគឺមិនត្រឹមតែសំណល់នៃគេមរតកជាប្រាង្គប្រាសាទដែលមាននៅសេសសល់នៅលើទឹកដីប្រទេសកម្ពុជាថៃឡាវវៀតណ
នេះគឺជារចនាបថភ្នំដាចាសម្រាប់រចនាបថមុនសម័យអង្គរបន្ទាប់ពីរចនាបថភ្នំដាជាបន្តទៀតគឺនឹងមានការបង្ហាញជូននៅរចនាបថសម្បូរព្រៃគុកចានេះហើយគឺជារចនាបថសម្បូរព្រៃគុកសម្តេចអាដាមលោកជំទាវជាទីគោរពនេះគឺជារចនាបថមុនសម័យអង្គរគឺរចនាបថព្រៃក្មេងសម្តេចជាទីគោរពអាដាមលោកជំទាវលោកស្រីកញ្ញាគណៈធិបតីជាទីគោរពបន្តទៀតនេះគឺជារចនាបថកំពង់ព្រះគណៈធិបតីភ្ញៀវកិត្តិយសជាទីគោរពជាបន្តគឺរចនាបថសម័យអង្គរនេះគឺជារចនាបថគូលែនសម្ដេចគណៈធិបតីជាទីគោរពបន្តទៀតគឺជារចនាបថព្រះគោជាបន្តគឺរចនាបថបាខែងចាស្ថិតនៅក្នុងរចនាបថសម័យអង្គរដដែលចាបន្តមកទៀតនេះគឺជារចនាបថកោះកេរនៅក្នុងរចនាបថសម័យអង្គរដដែលនេះគឺជារចនាបថបន្ទាយស្រីចាស្ថិតនៅក្នុងរចនាបថសម័យអង្គរដដែលចាបន្តមកទៀតនេះគឺជារចនាបថឃ្លាំងនៅក្នុងរចនាបថសម័យអង្គរនេះគឺជារចនាបថបាពួនជាបន្តគឺរចនាបថអង្គរ
ក្រៅពីភាពស្គមស្កៃសម្រោះនិងវិចិត្រកម្មនៃរចនាបថនីមួយៗលក្ខណៈពិសេសដ៏លេចធ្លោមួយទៀតដែលអាចកត់សម្គាល់បានការវិវត្តនៃការតុបតែងលម្អជាគ្រឿងអលង្ការមកុដនិងសម្លៀកបំពាក់នៅលើបដិមាករនិងរូបសំណាក់និងរូបចម្លាក់នៅតាមរចនាបថនីមួយៗគឺជាការវិវត្តនេះហើយដែលជាភស្តុតាងដ៏រឹងមាំក្នុងការបញ្ជាក់អំពីភាពឆ្លាតវៃសម្បូរបែបនិងរសជាតិនៃការច្នៃប្រឌិតរបស់ប្រជាជាតិខ្មែរក្នុងជីវិតនិងសង្គម ផែនជាបន្តទៅទៀតនេះគឺជាផែនពិធីអាពាហ៍ពិពាហ៍អាពាហ៍ពិពាហ៍គឺជាពិធីមង្គលមួយយ៉ាងសំខាន់ពិធីនេះមានអត្ថន័យទូលំទូលាយណាស់ក្នុងគ្រួសារខ្មែរព្រោះពិធីនេះហើយដែលឪពុកម្ដាយទាំងសងខាងរបស់កូនកំលោះកូនក្រមុំផ្សំផ្គុំពួកគេដែលជាកូនកូនឲ្យក្លាយជាគូស្វាមីភរិយាប្រចាំជីវិតពាក្យថាប្តីឬស្វាមីមានន័យថាអ្នកចិញ្ចឹមបីបាច់ថែរក្សា ចំណាយពាក្យថាប្រពន្ធឬភរិយាវិញមានន័យថាចំណងមេត្រីរួមរិតអ្នកមានគុណទាំងឪពុកម្ដាយបង្កើតទាំងឪពុកម្ដាយក្មេកមានសេចក្តីប្រាថ្នាឲ្យគូស្វាមីភរិយាស្រឡាញ់គ្នាប្រកបដោយសុខភាពសុខដុមបុត្រាបុត្រីតាំងពីពេលរៀបអាពាហ៍ពិពាហ៍រហូតដល់ចាស់ភាពអលារឹកនៃពិធីអាពាហ៍ពិពាហ៍ខ្មែរដោយមានការចូលរួមពីសំណាក់ញាតិមិត្តជិតឆ្ងាយដែលជាភ្ញៀវផងនិងជាសាក្សីដឹងឮផង សម្ដេចជាទីក្រមអាដាមលោកជំទាវលោកស្រីនិកញ្ញាបងប្អូនប្រជាពលរដ្ឋជាទីមេត្រីជាបន្តទៀតនេះគឺជាពិធីបំពុះនាគពិធីបំពុះនាគមិនមែនជារឿងថ្មីរបស់ប្រជាពលរដ្ឋខ្មែរនោះទេពិធីនេះបានកើតមានតាំងពីបរមបុរាណមកម្លេះរហូតមកដល់បច្ចុប្បន្ននៅតែជាទំនៀមទម្លាប់របស់ប្រជាពលរដ្ឋខ្មែរដដែលព្រោះវាជាស្ពានសិលធម៌ចម្លងមនុស្សទៅកាន់ភាពរុងរឿងនៃជីវិតវាចាអំពើបាបទាំងឡាយដែលកើតមានតែភាពស្ងប់ស្ងាត់មិនលោភលន់ មានចំណេះដឹងខ្ពង់ខ្ពស់ជួយបំភ្លឺភាពត្រឹមត្រូវដល់មនុស្សចំណងក្រោយជាបន្តបន្ទាប់ការបំពុះនេះកូនចៅក៏ជាកិច្ចទំនុកបំរុងព្រះពុទ្ធសាសនាមួយដែរមនុស្សដែលបានបួសក្នុងព្រះពុទ្ធសាសនាមានតម្លៃខ្ពស់ជាងមនុស្សដែលពុំបានបួសព្រោះអ្នកស្រុកតែងតែយល់ថាអ្នកបួសជាមនុស្សដែលស្គាល់បាបបុណ្យគុណទោសច្បាស់លាស់ហើយខ្មែរយើងតែងតែមានជំនឿម្យ៉ាងទៀតថាបួសនេនសងគុណម្ដាយបួសភិក្ខុសងគុណឪពុក សម្ដេចជាទីក្រមអាដាមលោកជំទាវលោកស្រីនិងកញ្ញាបងប្អូនទាំងអស់ជាទីមេត្រីបន្តទៀតនេះគឺជាចាក្បួនពិធីបេះផ្កាឈូកថ្វាយព្រះទំលៀមបេះផ្កាថ្វាយព្រះបានដល់ចាគឺការបេះផ្កាផ្សេងៗដែលមានដុះនៅក្នុងទឹកដែលមានការឈូកជាដើមមិនមែនបេះផ្កានៅក្នុងសួនឬព្រៃភ្នំនោះទេព្រោះនៅក្នុងខែស្រាប់ ចាឈើផងទាំងពួងតែងក្រាស់ក្រែតែសន្លឹកមិនសូវមានផ្លែផ្កាតែពួកវេរីជាតិគឺមានឈូកជាដើមរមែងជាងផ្កាផ្លែបរិបូរណ៍ផ្កាឈូកគឺជាផ្នែកដ៏ល្បីល្បាញដែលមានកេរ្តិ៍ឈ្មោះជាងផ្កាទាំងពួងដែលមានឈ្មោះតាក់ទងទៅនឹងអក្សរសិល្ប៍ទាំងផ្នែកពុទ្ធនិយមនិងព្រហ្មញ្ញនិយមនិងជាផ្កាដែលចេញមុខជាងផ្កាឯទៀតទាំងអស់ដែលប្រជាជននិយមចូលចិត្ត សម្ដេចជាទីក្រមអាដាមលោកជំទាវភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិពិធីជាបន្តនេះគឺជាផែនពិធីបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌឬបុណ្យដាក់បិណ្ឌជាបុណ្យប្រពៃណីរបស់ពុទ្ធសាសនិកនិកាយថេរវាទនៅប្រទេសកម្ពុជាហើយមិនមានធ្វើនៅប្រទេសគោរពព្រះពុទ្ធសាសនាថេរវាទដទៃទៀតដូចជាប្រទេសថៃឬភូមាឡើយព្រោះវាមិនមែនជាបុណ្យនៅក្នុងវិន័យបញ្ញត្តិ គោលបំណងសំខាន់នៃពិធីបុណ្យនេះគឺដើម្បីទំនុកបំរុងព្រះសង្ឃដែលកំពុងចាំព្រះវេសាដោយហេតុរយៈពេលនេះជាពេលដែលមានភ្លៀងធ្លាក់ជោគជាំខ្លាំងលំបាកសម្រាប់ព្រះសង្ឃក្នុងការត្រាច់ចរបិណ្ឌបាតដើម្បីសន្សំកុសលឬសាងក្តីល្អបង្កើតសាមគ្គីភាពនិងឯកភាពនិងដើម្បីឧទ្ទិសកុសលដល់បុគ្គលដែលបានលាចាកលោកនេះទៅហើយ សម្ដេចជាទីក្រមអាដាមលោកជំទាវបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីមេត្រីចាក្បួនបន្តទៀតនេះគឺជាពិធីបុណ្យកឋិនពាក្យថាកឋិនគឺជាភាសាចាបាលីសំដៅយកគម្របកាយជាសម្ពុតស្បង់ជីវរសម្ពុតដែលបានរៀបចំតាក់តែងឡើងនោះគឺមានឈ្មោះថាសម្ពុតកឋិនពិធីដែលទីយុនិងទីកាយកសម្ពុតកឋិនទៅប្រគេនចំពោះភិក្ខុសង្ឃដែលបានគង់ចាំវស្សាអស់មួយត្រីមាសនៅក្នុង អវាសនា1កំណត់23ថ្ងៃគឺចាប់តាំងពីថ្ងៃទី1រោចខែអាសត់រោចដល់ថ្ងៃទី15កើតពេញបរមីខែកដឹកដែលឲ្យក្រាលក្រងដែលមានឈ្មោះថាបនកឋិនឬក៏កឋិនទៀន ទ្រុតិយសង្ឃជននេះគឺជាភាពសម្បូរបែបនៃប្រពៃណីវប្បធម៌ទំនៀមទម្លាប់របស់ដូនតាខ្មែរដែលបានបន្តវេនថែរក្សារហូតដល់កូនចៅជំនាន់ក្រោយ
ផែនជាបន្តទៅទៀតនេះគឺជាផែនពិធីបុណ្យកាសម្តេចជាទីគោរពអាដាមលោកជំទាវភឿកិរិយាផែនដែលកំពុងតែធ្វើដំណើរសំសឹមមកកាន់វេទិកាកិត្តិយសមុខគណៈអធិបតីគឺជាផែនពិធីបុណ្យហែទៀនវស្សាតាមទំនៀមទម្លាប់ប្រពៃណីនៃព្រះពុទ្ធសាសនាព្រះសង្ឃទាំងឡាយគ្រប់អារាមក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវនិមន្តចូលកម្មព្រះវស្សាអស់ថេរវេលា3ខែចាប់តាំងពីថ្ងៃ100ខែអាសាតទៅពាក្យថាវស្សាប្រែថាភ្លៀងឬរដូវភ្លៀងដែលមានកំណត់4ខែរាប់ពីថ្ងៃ100ខែអាសាដល់15កើតខែកដិកព្រះបរមសាសនានៃយើងទ្រង់បានបញ្ញត្តិឲ្យមានកិច្ចចូលព្រះវស្សានេះប៉ុន្តែសប្តាហ៍ថ្ងៃនៅកម្ពុជាការចូលព្រះវស្សាមានកំណត់ត្រឹមតែ3ខែប៉ុណ្ណោះរាប់ពីថ្ងៃ100ខែអាសាឍដល់15កើតខែអាសត់ក្នុងរយៈពេល3ខែនេះនៅគ្រប់ព្រះវិហារនៃទីវត្តទាំងឡាយគេតែងតែរក្សាភ្លើងទៀនវស្សាឲ្យនៅឆេះជានិច្ចសម្តេចជាទីគោរពអាដាមលោកជំទាវលោកស្រីនាងកញ្ញាបងប្អូនទាំងអស់គ្នាជាទីមេត្រីបន្តទៀតនេះគឺជាចាផែនពិធីបុណ្យផ្កាបនផ្កាគឺជាបនដែលធ្វើឡើងដោយយកផ្កាជាសក្ការៈបននៅប្រទេសកម្ពុជាយើងគឺមាន2យ៉ាងគឺមានបនផ្ការុក្ខជាតិឬវារីជាតិគឺគេបេះឬក៏កាច់ផ្ការុក្ខជាតិឬវារីជាតិដែលមានផ្កាឈូកជាដើមយកទៅបូជាព្រះពុទ្ធរូបនិងផ្កាប្រាក់ឬក៏ផ្កាបនសាមគ្គីគឺគេសន្មតប្រាក់ថាជាផ្កាដោយយកបវរណាចំពោះព្រះសង្ឃដើម្បីសាងសង់ថាវរវត្ថុអ្វីមួយនៅក្នុងព្រះពុទ្ធសាសនាគេនិយមប្រារព្ធពិធីបន់ផ្កាប្រាក់ឬក៏ពិធីបន់ផ្កាសាមគ្គីជាបន់ធំដើម្បីប្រមូលបច្ច័យបានច្រើនទាំងពុទ្ធចក្រសម្រាប់យកមកសាងសង់កុដិសាលាឆាន់ឬក៏ព្រះវិហារទាំងអាណាចក្រសម្រាប់សាងសង់សាលារៀនមន្ទីរពេទ្យស្ពានជីកស្រះឬក៏អាចនាំឲ្យចាព្រះពុទ្ធសាសនាព្រមទាំងប្រទេសជាតិកំកើនរុងរឿងផងដែរគណៈធិបតីជាទីគោរពផែនជាបន្តនេះគឺជាផែននៃពិធីបុណ្យបច្ច័យ4ពាក្យថាបច្ច័យគឺសំដៅដល់គ្រឿងសម្រាប់អាស្រ័យរបស់បុព្វជិតជាវត្ថុសម្ភារៈឧបភោគបរិភោគប្រើប្រាស់បម្រើសុខភាពជួយជាកម្លាំងបម្រើតម្រូវការសេចក្តីប្រាថ្នាចង់បានរបស់មនុស្សទូទៅបច្ច័យ4គឺបានដល់ជីវរៈបច្ច័យបណ្ណបាតបច្ច័យសេនាសនៈបច្ច័យនិងគិលានភេសជ្ជៈបច្ច័យម្យ៉ាងទៀតបច្ច័យ4ដែលមានកំណត់នោះបុព្វជិតមុននឹងបរិភោគប្រើប្រាស់នៅបច្ច័យណាមួយសុទ្ធតែត្រូវបានពិចារណាដោយសតិសបញ្ញញ្ញសិនសឹមបរិភោគប្រើប្រាស់ចា៎រីឯក្បួនបន្តទៀតគឺជាការបង្ហាញជូននៅពិធីបន់ដាលៀនបន់ដាលៀនឬក៏បន់បោះលៀនគឺជាបនសាមគ្គីបនកណ្ដាលភូមិឬក៏ជាបនដាល់បាត់លៀនដែលមានទិសដៅតែម្យ៉ាងគត់គឺដើម្បីរំលឹកដឹងគុណម្ចាស់ទឹកម្ចាស់ដីដែលបានបន្សល់ទុកនៅមរតកធម្មជាតិដល់កូនចៅជំនាន់ក្រោយប្រកបរបរចិញ្ចឹមជីវិតដាល់លៀនមានន័យថាគឺការឆ្លងទីដីវាលរលីងខ្មែរយើងគោរពធម្មជាតិទឹកនឹងដីព្រោះទឹកនឹងដីគឺមានប្រយោជន៍ដល់ការប្រកបរបរកសិកម្មពិសេសគឺការផ្ដល់នៅភោគផលស្រូវអង្ករនិងបានចិញ្ចឹមពួកគាត់ឲ្យមានជីវិតរស់នៅនិងជាដង្ហើមសេដ្ឋកិច្ចរបស់ជាតិសាសនាខ្មែរទន្ទឹមនេះគឺជាការសុំកម្មាទោសនៅកំហុសឆ្គងទាំងឡាយដែលបានប្រព្រឹត្តទៅប៉ះពាល់នៅក្នុងរដូវបង្កបង្កើនផលចំពោះធម្មជាតិគណៈអធិបតីជាទីគោរពផែនជាបន្តនេះគឺការលេងល្បែងប្រជាប្រិយបើរំលឹកទៅកាន់អតីតកាលក្នុងដំណើរឆ្លងវ័យពីកុមារភាពទៅកាន់យុវវ័យប្រជាជនកម្ពុជាគ្រប់រូបសុទ្ធតែធ្លាប់ទទួលបានបទពិសោធន៍និងសប្បាយរីករាយជាមួយមរតកនៃការលេងល្បែងប្រជាប្រិយដែលមានយ៉ាងច្រើនអណាចល្បែងប្រជាប្រិយជាច្រើនបានកសាងកាយសម្បទាស្មារតីនិងបណ្ដុះអត្តចរិតពលកម្មដល់កុមារកម្ពុជាចាគឺមានការចូលរួមពីបងប្អូនដែលជាសិស្សសាលាចាបឋមសិក្សាឬជាការជិះសេះស្លឹកជែកចាមានបង្ហោះខ្លែងមានចាលោតអន្ទាក់កៅស៊ូចាដែលបង្ហាញជូនអំពីវ័យកុមារភាពសម្តេចអាដាមលោកជំទាវលោកស្រីនាងកញ្ញាជាទីគោរពបន្តទៀតសូមផ្ដល់នូវការស្វាគមន៍ផែនទី4លក្ខណៈពិសេសនៃអត្តសញ្ញាណភូមិសាស្ត្របព្វធរខ្មែរនេះគឺជារបាំស្រែអំបិល
Rebam dai kampung tai samdai neu buk muk vetika ketiyuh ni pe ni kư rebam sra ambal dai chi damnang dol phok phol ning amnoy tien thomachit nai prachea chon ruh neu chne samot nai preah richeanachak kampuchea ambal kư chea samasaphiek do cham bai bomphot samrap chivaphiep pracham thngai nai prachea chon kampuchea Rebam sra ambal ko ban chumruing kamlang chet ning smaradai samrap prachea chon kampuchea tang oh oy kan ta mien tuk chet srolanh chne samot phok phol ning chivea chamroh nai samot kampuchea សម្រាប់ជាទីគោរពឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាបងប្អូនទាំងអស់ជាទីមេត្រីបន្តទៀតនេះគឺជាផែនរបាំក្ងោកប៉ៃលិនរបាំក្ងោកគឺជារបាំមួយដែលមានឈ្មោះបោះសម្លេងយ៉ាងខ្លាំងក្នុងចំណោមរបាំដែលល្បីល្បីនៅក្នុងប្រទេសកម្ពុជាយើងហើយនេះគឺជាការតំណាងដ៏មរតកវប្បធម៌នៃតំបន់ទំនាបពាយ័ព្យរបាំនេះគឺមានដើមកំណើតចេញពីក្រុមជនជាតិកូឡាភាគច្រើនគឺតាំងទីលំនៅនៅក្នុងខេត្តប៉ៃលិន នៅក្នុងបទចម្រៀងដែលប្រើពាក្យច្រើនគឺសត្តាជាបទភាសាកូឡានោះគឺមានន័យថាសត្តាជាចាសសក្តិបួងសួងប្រសិទ្ធពរជូនដល់អ្នកស្រុកឲ្យបានសុខចម្រើនមានភ្លៀងគ្រប់គ្រាន់នៅក្នុងការធ្វើស្រែចម្ការការជីកត្បូងបានផលល្អនិងថ្វាយសត្វការពរចំពោះព្រះជាម្ចាស់ផែនដីទៀតផង គណៈធិបតីជាទីគោរពផែនជាបន្តនេះគឺផែនរបាំចាមពិធីសែនលៀងអារក្សដើម្បីបំបត្តិឧបទ្រពចង្រៃគឺជាទស្សនវិជ្ជាដ៏អស្ចារ្យមួយរបស់បងប្អូនខ្មែរឥស្លាមនៅមុនពេលដែលពួកគាត់ទទួលយកសាសនាឥស្លាមនិងជាផ្នែកមួយនៃវប្បធម៌តំបន់បឹងទន្លេសាបនៃខេត្តកំពង់ឆ្នាំងនៅពេលដែលភ្លេងចាប់ដើមប្រគំអ្នករាំទាំងអស់ដែលមានពាក់កណ្ដឹងនៅកជើងផងនោះនាំគ្នាលុតកញ្ជ្រោល លេងស្រែកខ្ញៀវខ្ញាប្រៀបដូចជាសេះលុនក្នុងសមរភូមិនិងការប្រយុទ្ធលើសមរភូមិពិធីនេះធ្វើឲ្យគេនឹកគិតស្រមៃដល់ភាពកំស្កើងនៃព្រះរាជាណាចក្រចម្ប៉ាដែលបានរលាយទៅនិងការស្វាគមន៍របស់ជនជាតិខ្មែរចំពោះសមាហរណកម្មនៃជនជាតិចាម តំណាងឲ្យបងប្អូនជនជាតិខ្មែរអ៊ីស្លាមសូមគោរពថ្លែងអំណរគុណចំពោះប្រមុខរដ្ឋាភិបាលកម្ពុជាដែលបានផ្តល់នូវភាពកក់ក្តៅនិងភាពសុខដុមជូនដល់បងប្អូនជនជាតិខ្មែរអ៊ីស្លាមដែលបានរស់នៅលើព្រះរាជាណាចក្រកម្ពុជា សូមអរគុណសម្រាប់ជាទីគោរពអាដាមលោកជំទាវគណៈធិបតីបងប្អូនប្រជាពលរដ្ឋជាទីមេត្រីបន្តទីនេះគឺជារបាំក្រាបរបាំក្រាបគឺជាការបង្ហាញជូនពីភាពសប្បាយរីករាយក្រមិចក្រមើបនិងការច្នៃប្រឌិតទាំងទំនាក់ទំនងរវាងយុវជននិងយុវនារីប្រកបដោយការគោរពនិងកន្លងប្រពៃណីនិងវប្បធម៌ផងដែររបាំនេះក៏ជាការតំណាងដល់ភាពសម្បូរបែបនៃវប្បធម៌របស់ប្រជាជននៅតំបន់ទំនាបទន្លេចតុមុខ សូមជម្រាបជូនថារបាំក្រាបគឺបង្ហាញពីភាពសប្បាយរីករាយនិងភាពក្រមិចក្រមើមនិងការឆ្នៃប្រឌិតទំនាក់ទំនងរវាងយុវជននិងយុវនារីប្រកបដោយការគោរពនិងគន្លងប្រពៃណីវប្បធម៌របាំនេះក៏តំណាងដល់ភាពសម្បូរបែបនៃវប្បធម៌របស់ប្រជាជននៅតំបន់ទំនាបទន្លេមេគង្គ
Kena terpedai jati kerup Pahen cemen to tetir ni kuy ji rebam kentai rai Rebam kentai rai kuy demnang dal pip sedok dom Sembo baib ni bapetho ni dembon cup nung dong rej Rebam ni rumlek dal temnek temdong rovin menu Nung thom ajit sat perai Nung mok rebo promain sat Nai percicun nai dembon ni សម្តេចឯកឧត្តមលោកយមទាវលោកស្រីនាងកញ្ញាបងប្អូនទាំងអស់គ្នាជាទីគោរពបន្តទៀតនេះគឺជារបាំគោះអង្រែរបាំគោះអង្រែគឺជារបាំប្រជាប្រិយមួយរបស់ខ្មែរហើយធ្វើឡើងបន្ទាប់ពីរដូវច្រូតកាត់របាំនេះគឺធ្វើដើម្បីថ្លែមអំណរគុណនឹងការគោរពចំពោះព្រលឹងអារក្សអ្នកតាទាំងឡាយដែលនាំមកនូវភាពរុងរឿងនិងការលូតលាស់នៅក្នុងការដាំដុះភោគផលកសិកម្ម បទចម្រៀងអបតីស្រុកខ្មែរនិងបទបើស្រីបុកស្រូវគឺបានរៀបរាប់អំពីសម្រាប់មេត្តភូមិនិងការចិញ្ចឹមជីវិតរបស់បងប្អូនប្រជាជនខ្មែររបាំគោះអង្រែនេះគឺជាមរតករួមគ្នានៃបណ្ដាលជាតិសាសន៍ទាំងឡាយនៅក្នុងអង្គរអាស៊ីអូស្ត្រូអាស៊ីហើយក៏ជាអត្តសញ្ញាណមួយនៃសម្បត្តិវប្បធម៌ខ្មែរសម្រាប់ប្រជាជននៅតំបន់ដីក្រហមនៃខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំ គណៈអធិបតីជាទីគោរពផែនជាបន្តទៅទៀតនេះគឺជាផែនរបាំវាយគួយប្រវេយគួយគឺជាកីឡាប្រកួតចម្បាំងនៅកណ្ដាលទីលានភូមិរបស់ជនជាតិគួយជាពិសេសគឺនៅតំបន់មេគង្គលើដែលគូប្រកួតប្រជែងត្រូវមានខែពីមានរៀងត្រវែងដែលអាចការពារខ្លួននឹងមុខនិងការរំពាត់សម្រាប់ប្រយុទ្ធគ្នាការប្រកួតគ្នាត្រូវធ្វើទៅតាមចង្វាក់ភ្លេងស្គរដោយមានការរាំផងនិងការបញ្ចេញក្បាច់គុនផង សម្តេចឯកឧត្តមលោកយមទាវលោកស្រីកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពបន្តទៀតនេះគឺជារបាំកាប់ក្របីផឹកស្រា
ពិធីកាប់ក្របីផឹកស្រារបស់បងប្អូនជនជាតិនៅតំបន់ខ្ពង់រាបអេសានតែងតែសម្ដែងនៅក្នុងពិធីឡើងអ្នកតាជាពិធីជំនឿខាងលទ្ធិព្រលឹងបងប្អូនខ្មែរបងប្អូនខ្មែរលើគឺមានជនជាតិក្រឹងកំពូននងតែងតែប្រពៃពិធីនេះដើម្បីបន់ស្រន់ឲ្យអ្នកតាឲ្យជួយកម្ចាត់ឧបទ្រពចង្រៃនៅពេលដែលមានជំងឺដង្កាត់មកបៀតបៀននិងសូមឲ្យអ្នកតានាំមកនៅក្តីសុខដល់ពួកគាត់ នេះគឺជារបាំដ៏មានប្រជាប្រិយគឺរបាំកន្តែរ៉ែរបស់បងប្អូនជនជាតិនៃភូមិភាគឥសាន គណៈអធិបតីជាទីគោរពផែនជាបន្តនេះគឺជាផែនរបាំត្បាល់ក្បឿង របាំត្បាល់ក្បឿងគឺតំណាងដល់ជីវភាពរបស់កសិករក្នុងផលិតកម្មស្រូវពិសេសបណ្ដាប្រជាជនដែលរស់នៅក្នុងតំបន់ទំនាបកណ្ដាលសិល្បករប្រើប្រាស់ត្បាល់ក្បឿងបុកស្រូវនិងធ្វើកាយវិការតាក់ទងនឹងការប្រមូលផលស្រូវការរែកកាប់ត្នោតជាមួយនឹងការច្រៀងបទចម្រៀងតាក់ទងនឹងសាមគ្គីភាពសេចក្តីស្នេហានិងក្តីសង្ឃឹមចំពោះវិបុលភាព បន្តទៀតក៏សូមក្រុមជើងសម្ដេចអាដាមលោកជំទាវលោកស្រីនិងកញ្ញាបងប្អូនប្រជាជនទាំងអស់គ្នារីករាយកំសាន្តនឹងទស្សនានៃការបង្ហាញក្បួនបន្តទៀតគឺជាផែនរបាំចាកងោកពោធិ៍សាត់ចាកងោកពោធិ៍សាត់គឺជាមរតកវប្បធម៌និងជាប្រពៃណីដ៏ថ្លៃថ្លាមួយទៀតដែលមានដើមកំណើតមកពីខេត្តពោធិ៍សាត់ របាំកងោកពោធិ៍សាត់គឺតំណាងដល់មរតកវប្បធម៌នៃប្រជាជននៅតំបន់ជួរភ្នំក្រវាញសិល្បករនៅក្នុងសម្លៀកបំពាក់ពណ៌បៃតងនិងមានមួកធ្វើអំពីរោមកងោកនាំគ្នាសម្ដែងរបាំនេះដើម្បីឧទ្ទិសដល់ព្រលឹងអ្នកតាថែរក្សាទឹកដីមុនពេលដែលពួកគាត់ចេញស្វែងរកក្រវាញឬនៅពេលដែលពួកគាត់បាត់គោក្របីវង្វេងនៅក្នុងព្រៃជាដើម Thank you.
សម្តេចឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាបងប្អូនវិជាពលរដ្ឋទាំងអស់ជាទីគោរពសូមផ្ដល់នូវការស្វាគមន៍ការអញ្ជើញមកដល់របស់ផែនទី 5គឺអបអសាទរបនជោឆ្នាំខ្មែរផែនចុះមកចុះនេះសូមស្វាគមន៍ដល់ការសម្តែងនេះផែនអបអសាទរឆ្នាំខ្មែររបាំតែកំពុងតែធ្វើការសម្តែងជូននៅមុខគណៈធិបតីគឺជារបាំត្រុដិ នៅលើទឹកដីសវណ្ណភូមិមុនពេលដែលដែនដីនេះមិនទាន់ទទួលអរិយធម៌ពីប្រទេសឌីណឡើយមានជនជាតិមួយឈ្មោះថាសំរ៉ែច្រើនរស់នៅភូមិភាគខាងជើងបឹងទន្លេសាបពួកគាត់សម្ដែងរបាំត្រុដិថ្វាយព្រះរាជាពេលបុណ្យចូលឆ្នាំខ្មែរដើម្បីថ្វាយព្រះពរសព្វសាធុការសិរីសួស្តីជ័យមង្គលឬនៅពេលប្រារព្ធពិធីសុំទឹកភ្លៀងនៅគ្រាដែលស្រុកទេសជួបប្រទះភាពរាំងស្ងួត សូមប្រសិទ្ធពរជ័យស្រីសុស្ដីឆ្នាំថ្មីជូនចំពោះសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រមនិតបុរនីហ៊ុនសែនព្រមទាំងថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសសូមទេវតាឆ្នាំថ្មីព្រះនាងមន្តាទេវីប្រោះព្រំនៅពរសព្វសាធុការសិរីមង្គលជូនដល់ប្រមុខដឹកនាំរាជរដ្ឋាភិបាលកម្ពុជាសូមសម្ដេចទាំងពីរព្រមទាំងគណៈធិបតីមានសុខភាពល្អជ័
ការអភិវឌ្ឍរុងរឿងសម្បូរសប្បាយសូមអរគុណដល់របាំត្រុដចា
ជាជនជាទីគោរពនិងជាទីមេត្រីនៅក្នុងពេលនេះសូមអបអរសាទរឆ្នាំថ្មីសូមសម្លេងពីបងប្អូនប្រជាពលរដ្ឋអបអរសាទរឆ្នាំថ្មីឆ្នាំ2016អរគុណអាចារ្យបន្តទៀតនេះគឺជារបាំព្រៀបសរសន្តិភាព នៅក្នុងដំណាក់ការដែលយុវជនគ្រប់គ្រប់រូបកំពុងក្រេបជញ្ជក់នៅមនុស្សធម៌ពីការអភិវឌ្ឍនិងចូលរួមប្រកបដោយសមត្ថភាពនៅក្នុងដំណើរអភិវឌ្ឍគេក៏មិនអាចភ្លេចបានពីការអនុវត្តគោលនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបាននាំមកនៅសន្តិភាពបង្រួបបង្រួមជាតិឯកភាពជាតិទាំងស្រុងគ្មានសង្គ្រាមគ្មានតំបន់អបគមន៍ ដែលនេះគឺជាសម្បត្តិមហាសាលកើតចេញពីកម្ពុជាខ្លួនឯងប្រទេសកម្ពុជាបានក្តាប់ជាប់នៅសារៈសំខាន់នៃការរស់នៅក្នុងមហាគ្រួសារខ្មែរតែមួយនិងការស្ដារឡើងវិញនៃរបបរាជានិយមស្នាមញញឹមបញ្ចប់ក្តីបែកបាក់នៃប្រជាជាតិកម្ពុជាបានកើតឡើងសារជាថ្មីក្រោមស្នាដៃរបស់រាជរដ្ឋាភិបាលកម្ពុជា គណៈអធិបតីជាទីគោរពផែនជាបន្តគឺក្បួនទង់ជាតិកម្ពុជាឆ្លងកាត់យុគសម័យដ៏ខ្មៅងងឹតនៃប្រវត្តិសាស្ត្រកម្ពុជានិងដោយចាប់ផ្ដើមពីដំណាក់កាលនៃការទទួលបានជីវិតនិងសេរីភាពត្រឡប់មកវិញសម្រាប់ប្រជាជនកម្ពុជាគ្រប់រូបទិវា ជ័យជំនះ7មករា1977គឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃការរស់រានមានជីវិតនៃប្រជាជាតិនិងមាតុភូមិកម្ពុជាពីរបបប្រល័យពូជសាសន៍ដោយមិនអាចប្រកែកបាន ព្រឹត្តិការណ៍នេះបានធ្វើឲ្យរដ្ឋតម្លៃនៃសម្ភារៈនិងស្មារតីបានកកើតនិងវិវត្តរាប់ពាន់ឆ្នាំក្នុងដំណើរប្រវត្តិសាស្ត្រកម្ពុជាបានរស់រានមានជីវិតជាថ្មីនិងអភិវឌ្ឍជាបន្តទាំងនេះគឺពិតជាអច្ឆរិយៈនៃទន្លេមេគង្គ មកដល់ពេលបច្ចុប្បន្ននេះនៅពេលដែលប្រជាជនកម្ពុជាគ្រប់រូបកំពុងក្រេបជញ្ជក់សន្តិភាពនិងស្ថិរភាពជាតិយុវជនកម្ពុជាជំនន់ចំនួនបច្ចុប្បន្ននេះគឺត្រូវបន្តតួនាទីនិងភារកិច្ចក្នុងការកសាងសង្គមជាតិប្រកបដោយមោទនភាពលើកកន្លងដែលបានត្រួសត្រាយរួចរាល់ការសម្រេចចិត្តដែលយើងដាក់ចេញរាល់ជំហានដែលយើងបោះទៅមុខនិងរាល់ផលវិបាកដែលយើងត្រូវទទួលខុសត្រូវគឺជាជោគវាសនានៃប្រទេសជាតិដែលនេះគឺជាអត្តន័យរួមនៃយុវជនក្នុង
ួមគ្នាក្រោមដំបូលនៃមហាគ្រួសារខ្មែរតែមួយខ្មែរតែមួយអាណត្តិជាមិត្តភូមិរបស់យើងជារៀងរហូតយើងខ្ញុំទាំងអស់គ្នាមានមោទនភាពដែលបានកើតជាកូនខ្មែរជ័យយោព្រះរាជាណាចក្រកម្ពុជានៅចំពោះមុខទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជានិងស្ថិតនៅលើទឹកដីអង្គរដ៏បវរយើងខ្ញុំសូមគោរពសម្តេចតេជោនាយករដ្ឋមន្ត្រីនិងសម្តេចកទេប្រមនិតបរនីហ៊ុនសែនព្រមទាំងបងប្អូនរួមជាតិទាំងអស់រួមគ្នាច្រៀងបទចម្រៀងពងសាវតាខ្មែរMy ơi, cho dân sang đó.
Seyo, Prarijen Naja Kampuchea! Obo Sato Chanam Thamai, Chanam Vok, Atasa, Potasa Karai, Pipon Pramroy Hoksop, Krisa Karai, Pipon Napramoy! Jayo, Pratika Angko Sangkran, Chanam Pipon Napramoy! យើងខ្ញុំទាំងអស់គ្នាពិតជាមានមោទនភាពនិងរំភើបក្រៃលែងដោយទទួលបាននៅការអនុញ្ញាតដល់ខ្ពង់ខ្ពស់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋទាំងអស់ដែលបានរួមគ្នាច្រៀងបទពងសាវតាខ្មែរដែលបានបង្ហាញអំពីស្នាមញញឹមសាមគ្គីភាពនៃប្រជាជាតិកម្ពុជាក្រោយពីឆ្លងកាត់សម័យសង្គ្រាមដ៏រ៉ាំរ៉ៃយើងបានរួបរួមគ្នាពួតដៃគ្នាដើម្បីស្ដារអភិវឌ្ឍប្រទេសរបស់យើងឲ្យ
ីភាពការអភិវឌ្ឍបន្តដល់កូនចៅចំនួនក្រោយ